ប្រឡំឡើងមិនភ្លេចទេក្នុងការឆ្លុះកញ្ចក់មើលរៀងខ្លួនឯងចាដោយសារតែឈុតថ្ងៃហ្នឹងគឺស្អាតខ្លាំងមែនតើមួយនឹងរ៉ូពណ៌តែក្រូចដុតហើយស័ក្តិសមនឹងអាកត្រៃយើងស្ពីចំហៀងទៅនិយាយសមគ្នាមែនតើគ្រូសូមប្រាប់ថាការកាត់សក់របស់អ្នកគ្រូត្រូវតែតែងខ្លួនបែបហ្នឹងហើយទើបមានអតិថិជនគាត់មានភាពជឿជាក់ឆ្នេះបើផ្នែកប្រឡំឡើងគឺអ្នកគ្រូមានអតិថិជនមកអង្គុយតម្រង់ជួរ3នាក់ទៅហើយអរគុណដល់បងស្រីខ្លាំងមែនតើគាត់មកតាមជាមួយអ្នកគ្រូដល់60ម៉ែត្របងប្អូនទាំងអស់គ្នាដែលគាត់នាំញាតិមិត្តហើយជាមួយនឹងកូនស្រីរបស់គាត់ម៉ូតប្រភេទ laser ទៅដល់ពេលគាត់វិញគឺកាត់ប្រភេទចាស្រីចិនណារៀងខ្លីៗដមីរៀងខ្លីៗទៀតបងប្អូនទាំងអស់គ្នាបានគ្រប់តម្រង់គ្រប់ម៉ូតបងប្អូនអាចមក Belly Salon ដើម្បី design មានជាងជំនាញក្នុងការកាត់សក់ហើយនឹងអ៊ុតលាបពណ៌គ្រូពិតជាសូមអរគុណដល់បងស្រីដែលអញ្ជើញមកទទួលសេវាកម្មរហូតហើយនឹងជាវជាមួយនឹងផលិតផលសាប៊ូកក់សក់ថែរក្សាតែសៃសក់ទៀតហើយអ្នកឆ្ងាយតែអ្នកចិត្តហ្នឹងក៏ជិះម៉ូតូមកវឹងដើម្បីរកអ្នកគ្រូកាត់សក់ដែរឥឡូវមិនកំងច្រើនទេដាក់ម៉ូតវែងជូនគាត់មើលទៅគាត់មិនសូវជាអ្នកលេងខ្លួនអីទេបែបសភាពអញ្ចឹងអ្នកគ្រូជ្រើសរើសជាមួយនឹងប្រភេទ laser ដែលជាម៉ូតសក់ល្បីប្រចាំ Belly Salon បានតម្រង់ទី1ហើយណាឥឡូវយើងមកមើលចាប្រភេទខ្លីៗបែបនារីជប៉ុនម្ដងសូមប្រាប់នៅក្នុងវីដេអូនេះសម្រាប់តសៃសក់របស់បងស្រីគឺយើងមិនអត់ទេដោយសារតែតសៃសក់គាត់គឺអំណោយផលមកស្រាប់អញ្ចឹងណាអញ្ចឹងគាត់ទៅកាត់ហើយផ្លុំមកប៉ោងស្រាប់តែម្ដងបងប្អូនដែលមានតសៃសក់បែបរួញសពងមានដូចតកៅទឹកនឹងសក់ណាបងប្អូនអាចចាកាត់សក់ត្រូវតែអត់ទេបងប្អូនដើម្បីឲ្យសក់យើងរបៀបថាមានតម្រង់ស្អាតចង់ប្រាប់ថាគ្រប់តសៃសក់ទាំងអស់មិនដូចគ្នាទេបងប្អូនអ្នកខ្លះទៅតសៃសក់ទូចអលាស់ហលងតសៃសក់ខ្លះទៅរួញសពងដូច្នេះការកាត់សក់ការអត់សក់គឺយើងចាមើលទៅតាមអតិថិជននីមួយៗទៀតគឺគាត់សក់ឡើងវែងគាត់ខានកាត់សក់យូរហើយបងប្អូនទាំងអស់គ្នាដែលជាងទី1របស់គាត់ហ្នឹងគឺគាត់ឲ្យចិនកាត់សក់ឲ្យគាត់ហើយគាត់ស្រឡាញ់ទឹកដៃខាងចិនហ្នឹងមែនតើហើយគាត់នៅតែដកជាប់នៅក្នុងអារម្មណ៍របស់គាត់គាត់ថានៅស្រុកខ្មែរគឺអត់មានជាងកាត់សក់ដែលខ្លីៗទេដូច្នេះថ្ងៃនេះផងដែរគឺគាត់សាកល្បងក្នុងការកាត់សក់ជាមួយនឹងអ្នកគ្រូឃើញថាគាត់ពេញចិត្តពេញបេះដូងចាំសាកល្បងទៅស្រុកគេអីទេបងប្អូនត្រឹមតែស្រុកខ្មែរយើងហ្នឹងគ្រប់ម៉ូតគ្រប់តម្រង់ជួយមក Belly Salon ទាំង3សាខាយើងចាកំងគ្រប់រសជាតិហ្មងចង់វែងចង់ខ្លីចង់ល្មមបងប្អូនអាចពិភាក្សាតាមតម្រង់មុខហើយនឹងតាម styling មនុស្សនីមួយៗទៀតមិនមែនចេះតែកាត់ទេណាបងប្អូនទាំងអស់គ្នាដូចជាអ៊ីនេះគាត់ជួយមកពីបាត់ដំបងចាពីអ្នកកូនស្រីរបស់គាត់ចាមកទទួលសេវាកម្មកាត់សក់ដែលគាត់មកពីឆ្ងាយខ្លាំងមែនទែនគឺគាត់ចង់សាកល្បងនៃការកាត់សក់ហើយគាត់និយាយប្រាប់ថាអ្នកគ្រូមានការកាត់សក់ដែលបង្កើតជាសិល្បៈទៀតលយខ្លាំងមែនទែនមើលទៅគឺរស់រវើកហើយមកចត់នឹងការងារកាត់សក់គឺជាសិល្បៈមួយដែលបង្កើតចេញពីចិត្តគំនិតយើងហើយមាន challenge ពីកំណើតដែលអ្នកគ្រូមាននៅក្នុងបេះដូងរបស់អ្នកគ្រូដែលអ្នកគ្រូតែងតែកាត់សក់ជូនអតិថិជនបង្កើតជាម៉ូដថ្មីៗភីវណាក៏ដោយគឺតម្រង់មុខផ្លាស់ប្ដូរទៅតាម styling គាត់នីមួយៗដូចបងស្រីខាងនេះដែរគឺគាត់ជានារីដែលសុភាពអញ្ចឹងគាត់ស្រឡាញ់បែបស្មើៗហើយអញ្ចឹងយើងមិនអាចយកចិត្តអីឲ្យគាត់ទេអញ្ចឹងយើងតាមអារម្មណ៍អតិថិជនណាមិនមែនចេះតែតាមអារម្មណ៍ជាងទេមើលតាមអារម្មណ៍អតិថិជនមើលតាមដែលគេហៅកលៈទេសៈថាតើតម្រង់មុខហ្នឹងទៅអត់អញ្ចឹងបើសិនតែទៅយើងអាចទៅទាំងអស់ហើយមួយទៀតក្នុងការជ្រើសរើសកន្លែងរៀនកាត់សក់បងប្អូនក៏ត្រូវតែមើលដែរបងប្អូនសម័យនេះសម័យអ៊ីនធឺណិតទៅហើយមិនមែនគិតថាតើល្បីនឹងបងប្អូនមករៀនទេបងប្អូនមើលលទ្ធផលដែរនៅក្នុងសាលារបស់យើងផងកូនសិស្សដែលគាត់អញ្ជើញមករៀនសិតតែមានសមិទ្ធផលគ្រប់គ្នាតែម្ដងការរៀនកាត់នឹងតុក្កតាហើយយើងរៀនកាត់នៅលើ model ទៀតបងប្អូនទាំងអស់គ្នាដូច្នេះបើសិនជាបងប្អូនចាចង់រៀនកញ្ចប់ធំកញ្ចប់ទូចបងប្អូនកុំភ្លេចណា Belly Salon មករៀនកាត់សក់បងប្អូនមករៀននៅនឹងដឹងតែច្បាស់ហ្មងទោះតម្លៃរៀងថ្លៃតិចមែនបងប្អូនចារៀនកាត់សក់$1000មែនប៉ុន្តែបងប្អូនទទួលទៅវិញហ្នឹងគឺដោយទំនុកចិត្តហើយរៀនកាត់សក់ចាវគ្គ2មក2ថ្ងៃតម្លៃទៅ100អត់ថ្លៃទេបងប្អូនរៀនទៅហើយនឹងទទួលបានចំណេះដឹងពិតប្រាកដជាមួយនឹងអ្នកគ្រូសាកល្បងរៀនជាមួយអ្នកគ្រូសិនណា2មក2ថ្ងៃហ្នឹងដែលយើងរៀនថ្ងៃ26 27កុំភ្លេចចុះឈ្មោះចូលរៀនជាមួយអ្នកគ្រូ